សួស្តីទាំងអស់គ្នា។ថ្ងៃនេះខ្ញុំមក dealer របស់មេខ្ញុំដែលខ្ញុំធ្លាប់ធ្វើការពីមុន5ឆ្នាំមុនណាតាំងពី2015ដល់2020មុនថ្ងៃនេះគឺជា warehouse របស់ dealer របស់គាត់ណាអាហ្នឹងគ្រាន់តែជា dealer មួយនៅក្នុងចំណោម dealer របស់13តែគាត់អូនទេហើយខ្ញុំបានទិញឡានមួយគ្រឿងពីគាត់នេះគឺឡាន Tesla។ ឥឡូវយើងទៅមើលទាំងអស់គ្នាណាឡាន Tesla ដំបូងរបស់ខ្ញុំបាទតែខ្ញុំទិញពីមេខ្ញុំពីមុនហ្នឹងណាឡាននេះពួកគេវាដូចជានៅឱកាសចឹងដំបូងថាអត់ស្រឡាញ់ទេថ្លៃពេកហើយប៉ះតកែវាអញ្ចឹងទៀតហត់ដល់លែងស្រឡាញ់ទៀតតែឥឡូវដើម្បីជីវភាពយើងត្រូវសម្របសម្រួលខ្លួនតាមពុនស្រុកខ្មែរចង់ឲ្យមិនអញ្ចឹងទេ Elon Musk ប៉ុណ្្នឹងក៏មកត្រៃទៀតហើយអញ្ចឹងឥឡូវយើងទៅមើលទាំងអស់គ្នា Tesla នេះគឺប្រភេទ Tesla Model Y ក្រៅសក្នុងខ្មៅស្អាតមែនទែនជាឡានរបស់ dealer គេលក់ហើយខ្ញុំទិញលក្ខណៈ wholesale មកថោកជាងហ្នឹងហើយយើងលក់វិញក៏លក់ថោកជាងហ្នឹងដែរណាហើយឡាន Tesla នេះគឺជាប្រភេទ Model Y ម្ដងទៀតឆ្នាំ2021 dual motor all wheel drive បានន័យថាពងពីរហើយឡាននេះ full self drive វិញយើងអាច subscribe វាបានមួយខែដូចជា99រៀលហើយមានអា premium connectivity ទៀតណាដូចជា XM ចឹងមួយខែទៅដូចជា10រៀលជាងទេចឹងឡាននេះមិនដឹងថាគូប្រេងនៅអាមេរិកឬមួយនៅស្រុកខ្មែរទេចឹងចាំយើងមើលបន្តទៀតតាមតាមបន្តទៀតអរគុណច្រើនទាំងអស់គ្នាសុខសប្បាយ and happy weekend.